សួស្តីបងប្អូនអ្នកជាចូលមកកាន់ Channel Mr. Mih Blog សាជាថ្មីម្ដងទៀតថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនតាក់ទងទៅនឹងព័ត៌មានថ្មីមួយទៀតដែលក្រុមហ៊ុន LG ជាទូរស័ព្ទមានវ័យចំណាស់មួយដែរហើយលើបានបញ្ចេញនៅអាវុធថ្មីដើមឆ្នាំ2019របស់ខ្លួនគឺ LG G8 LG G8 ជាទូរស័ព្ទមួយ model ថ្មីដែលមានបច្ចេកវិទ្យាប្លែកពីទូរស័ព្ទដែលមាននៅក្នុងបច្ចុប្បន្នយើងចំពោះ smartphone ដែលបច្ចុប្បន្នដែលក្រុមហ៊ុនមួយចំនួនបង្កើតឡើងយើងរកមិនទាន់ឃើញនៅបច្ចេកវិទ្យាដូចជាទូរស័ព្ទ LG នៅឡើយទេអញ្ចឹងយើងគិតថា LG បានបោះជំហានមួយទៀតទៅលើពិភព smartphone របស់ខ្លួនដោយបំពាក់ទៅនឹងមុខងារពិសេសពិសេសទៅលើកំពូល smartphone ចុងក្រោយរបស់ខ្លួនហើយយើងនឹងទៅតាមដានរបស់គ្នាដើម្បីឲ្យជ្រាបកាន់តែច្បាស់ជាមួយនឹងសមត្ថភាពកម្លាំងនិងរូបរាងហើយនឹងអ្វីពិសេសបន្តទៀតបោះទៅតាមដានជាមួយខ្ញុំនៅវីដេអូរបស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញណែនាំបងប្អូនឲ្យងាកមកមើលនៅកំពូល smartphone របស់ក្រុមហ៊ុន LG ថ្មីមួយទៀតដែលទើបនឹងចេញគឺ LG G8LG G8 គឺជាទូរស័ព្ទមួយចេញដើមឆ្នាំគឺជាអាវុធថ្មីមួយរបស់ក្រុមហ៊ុន LG ដែលមានសមត្ថភាពប្លែកពីទូរស័ព្ទផ្សេងទៀតទាំងកាមេរ៉ាទាំងការបញ្ជាដោយដៃអញ្ចឹងការបញ្ជាដោយដៃយើងឃើញហើយគឺគ្រាន់តែប្រើម្រាមដៃដើម្បីបញ្ជាទៅលើការគ្រប់គ្រងចម្រៀងគ្រប់គ្រងទៅលើការបើកទូរស័ព្ទក៏យើងប្រើ scan ក្រយៅបាតដៃមិនមែនក្រយៅមេដៃទេគឺក្រយៅបាតដៃតែម្ដងហើយ scan មុខនៅពេលយប់ក៏បានដែរគឺវាស្គាល់តែម្ដងមានភ្លើងវាបាញ់មាន sensor វាបាញ់ឲ្យស្គាល់ហើយយើងប្រើយើងអាចប្រើម្រាមដៃរបស់យើងបញ្ជាចូល YouTube ចូលបទចម្រៀងឬក៏យើង capture រូបភាពក៏បានដែរមានភាពងាយស្រួលឲ្យយើងចូលទៅកំណត់ setting គឺជាការស្រេចដើម្បីធ្វើការហើយបើសិនយើងមើលវីដេអូក៏មួយយ៉ាងដែរយើងអាចបញ្ជាទៅតាមដៃបានហើយយើងមិនបាច់ចាំទៅប៉ះទូរស័ព្ទក៏បានដែរយើងជាទៅតាមដៃទៅមុខទៅក្រោយឬក៏បន្ថយល្បឿនឬក៏បន្ថយសំឡេងឬក៏សារឲ្យទៅមុខគឺយើងប្រើតែដៃបានហើយកាមេរ៉ាមួយទៀតគឺពិតជាមានភាពលុយមែនទែនគឺ spotlight គឺនៅពេលកន្លែងណាយើងដាក់កន្លែងអាផតរ៉េតនៅរណាហើយភ្លើងដែលយើងចង់ដាក់ហ្នឹងគឺវាលោតចំរណុងហើយយើងថតវីដេអូក៏នឹងល្អមានប្រព័ន្ធ sensor សម្រាប់ទប់លំញ័រដើម្បីកុំឲ្យហើយម្យ៉ាងវិញទៀតតាក់ទងទៅនឹង speaker សម្រាប់បញ្ចេញសំឡេងគឺបុកបាស់ល្អខ្លាំងមែនទែនបុកបាស់ល្អខ្លាំងតាក់ទងទៅនឹងការបញ្ចេញសំឡេងរបស់ LG G8ប៉ុន្តែបើយើងតាក់ទងទៅនឹងការមើលរូបរាងវាគឺវាដូចជា G7 Sync U ការបញ្ចេញឆ្នាំទៅនឹងដូចគ្នាប៉ុន្តែខុសតែកាមេរ៉ាខាងក្រោយទេកាមេរ៉ាខាងក្រោយកាត់ទៅតកូល V 30 V 40វិញប៉ុន្តែបើទួតខាងមុខគឺដូចនឹង G7 Sync U ដែលចេញពីឆ្នាំទៅហើយ G White Look ទីផ្សារឥឡូវនេះគិតថានឹងកើបនៅលុយនឹងតាក់ទងទៅនឹងស្ដារមុខមាត់ខ្លួនឡើងវិញគឺបំពាក់សតែមុខងារពិសេសដែលទូរស័ព្ទផ្សេងទៀតមិនមានហើយសមត្ថភាពរបស់វាយើងអាចទទួលយកបានទាំងរូបរាងទាំងបុកបាស់សំឡេងហើយរុនដាក់កាសក៏ LG បន្តដាក់ធម្មតាមិនមានបញ្ហាទេគឺដូចតែមុនព្រោះក្រុមហ៊ុនមួយចំនួនឬក្រុមហ៊ុន Samsung គឺកាមេរ៉ាផុសនៅក្នុងអេក្រង់ទូរស័ព្ទតែម្ដងប៉ុន្តែ LG បំពាក់តែកម្មវិធីឬបច្ចេកវិទ្យាថ្មីថ្មីប៉ុន្តែរូបរាងនៃទូរស័ព្ទគឺអត់មានការផ្លាស់ប្ដូរទេគឺខុសគ្នាត្រង់ហ្នឹងប៉ុន្តែបើយើងតាក់ទងនឹងបច្ចេកវិទ្យាថ្មីថ្មីគឺយើងអាចសាកទៅលើឆ្នាំងមិនប្រើខ្សែក៏បានដែរហើយយើងប្រើ
បញ្ជាដោយដៃយើងក៏បានដែរក្នុងការថតរូបក្នុងការ screenshot ក្នុងការបញ្ជាតាក់ទងទៅនឹងកម្មវិធីផ្សេងៗនៅក្នុងទូរស័ព្ទហ្នឹងយើងអាចកំណត់ចូលឬកំណត់ setting ហើយគឺជាការស្រាយតែម្ដងឯដូចជាចឹងយើងអាច screen វាគឺមានភាពងាយស្រួលព្រោះយើងប្រើម្រាមដៃមក screen បានតែម្ដងហើយ scan មុខគឺលឿនមែនទែន scan មុខលឿនមែនទែនដោយ Touch Wheel ចំនួនថ្មីគឺល្អមែនទែនសម្រាប់ហើយ speaker stereo boom បុកទុបបាស់ឲ្យបុកធ្ងន់អានឹងបើតាមព័ត៌មានបៃតងពីកន្លងមកអរគុណច្រើនបងប្អូនអរគុណដែលចូលបានមកតាមដានទស្សនានៅវីដេអូរបស់ខ្ញុំសង្ឃឹមថាបងប្អូនបានពេញចិត្តនៅវីដេអូមួយនេះហើយបងប្អូនកុំភ្លេចចុច Subscribe និង Like ដើម្បីទទួលបាននៅវីដេអូថ្មីថ្មីបន្តទៀតនិងគន្លឹះនិងមេរៀនសំខាន់សំខាន់ដែលខ្ញុំនឹងបង្ហាញបងប្អូននៅលើ Channel របស់ខ្ញុំអរគុណច្រើនជម្រាបលាបងប្អូនអរគុណបាយបាយ